សពគ្រប់ក្នុងជៀបសួរអស់លោកលោកស្រីដែលនាងកញ្ញាជាទីគោរពនឹងជាទីមេត្រីសូមស្វាគមន៍មកកាន់គណៈវិធិការស្មភាសេដ្ឋកិច្ចរបស់ BTV សពម្ដងគណៈវិធិការគឺតែងតែនាំយកនៅប្រធានបតថ្មីថ្មីក៏ដូចជាអ្វីដែលជាអត្ថប្រយោជន៍ចំណេះដឹងឬក៏ការចូលរួមពីគ្រប់វិស័យពាក់ព័ន្ធមិនខាតតែអ្នកដែលគាត់មានចំណាញខាងអាជីវកម្ម ខាងស្ថាប័នរដ្ឋឬក៏ខាងអង្គការក្រៅរដ្ឋាភិបាលដែលពូកាត់បានចូលរួមចំណែកໃນក្នុងការជួយទៅដល់ជំរុញកម្ពស់សេដ្ឋកិច្ចជាតិចាស់ស្ដាយណាស់គឺនៅថ្ងៃនេះនាងខ្ញុំនឹងលើកឡើងអំពីសកម្មភាពរបស់អង្គការមួយដែលជាអង្គការក្រៅរដ្ឋាភិបាលហើយបានធ្វើសកម្មភាពជាច្រើននៅក្នុងការជួយបណ្ដុះបណ្ដាលធនធានមនុស្សនិងបដិឱកាសឲ្យយុវជន របស់កម្ពុជាមានឱកាសធ្វើទស្សនកិច្ចឬក៏សិក្សារៀនសូត្រពីខាងក្រៅប្រទេសនៅមានការផ្លាស់ប្តូរទស្សនកិច្ចជាមួយនឹងយុវជនបរទេសនៅក្នុងប្រទេសកម្ពុជាដែរថាតើការចូលរួមចំណែករបស់អង្គការក្រោតថាពិบาลបានផ្ដល់លឺអត្ថប្រយោជន៍អ្វីខ្លះទៅដល់ការអភិវឌ្ឍសមត្ថភាពយុវជនក៏ដូចជាជួយជំរុញកំណើនសេដ្ឋកិច្ចនៅថ្ងៃនេះគឺមានការអញ្ជើញចូលរួមពីសំណាក់វាគ្មិនកិត្តិយសគឺលោកសុនសុផាតដែលជាប្រធានអង្គការសកម្មភាពយុវជនកម្ពុជាដែលហៅកាត់ថា CVA ច្បាប់នឹងថាតើអង្គការនេះបង្កើតឡើងក្នុងគោលដៅអ្វីបេសកកម្មអ្វីហើយមកដល់ពេលបច្ចុប្បន្ននេះបានផ្ដល់អត្ថប្រយោជន៍និងជួយទៅដល់យុវជនកម្ពុជាបែបណាខ្លះនេះខ្ញុំសូមចាប់ផ្ដើមនៅកិច្ចស្វាគមន៍និងចាប់ផ្ដើមកិច្ចសម្ភាសន៍តែម្ដងជំរាបសួរលោកសុផាតចា៎អរគុណសម្រាប់ការចូលរួមនៅក្នុងកម្មវិធីនៅថ្ងៃនេះដូចខ្ញុំបានលើកឡើងពីខាងដើមគឺពាក់ព័ន្ធជាមួយនឹងអង្គការសង្គមស៊ីវិលជាពិសេសគឺសម្រាប់ CYA ផ្ទាល់តែម្ដងអឺជីវបងចង់ឲ្យលោករៀបរាប់បន្តិចប្រវត្តិរបស់ CYA បន្តិចថាតើបង្ ជាក៏ទៅអង្គការសកម្មភាពយុវជនកម្ពុជាយើងកើតឡើងតាំងពីឆ្នាំ2010ហើយអឺមូលហេតុនៃការកកើតរបស់អង្គការសកម្មភាពយុវជនកម្ពុជានេះដោយសារតែនៅក្នុងឆ្នាំ2010ហ្នឹងខ្ញុំខ្លួនឯងផ្ទាល់បានទៅចូលរួមអឺសកម្មភាពមួយនៅប្រទេសនៅនៅតៃវ៉ាន់ចាអញ្ចឹងទៅក៏យើងយើងយល់ថាវាសកម្មភាពទាំងអស់ហ្នឹងវាវា inspire មែនតសម្រាប់ ខ្លួនឯងអញ្ចឹងក៏គិតថាតើយើងធ្វើម៉េចដើម្បីឲ្យយុវជនកម្ពុជាយើងមានឱកាសដើម្បីរៀនសូត្រឬក៏ទទួលបានប័ត្រវិសោធន៍ដែលឲ្យໄວដែលយើងទទួលបានហ្នឹងអញ្ចឹងយើងក៏អឺចាប់ផ្ដើមបង្កទៅជាក្រមដើម្បីបង្កើតអង្គការសកម្មភាពយុវជននេះឡើងមកដើម្បីអឺយើងពេលនោះ ទៅទៅទៅក្រៅប្រទេសវាពិបាកនៅក្នុងការសុំវីសាឬក៏អីអញ្ចឹងអញ្ចឹងมันយើងបង្កើតសកម្មភាពនៅក្នុងស្រុកខ្មែរដែលយើងមានជនបរទេសមកនៅក្នុងស្រុកខ្មែរយើងក៏បញ្ចូលយុវជនខ្មែរយើងនៅក្នុងនៅក្នុងសកម្មភាពរបស់យើងនៅក្នុងនឹងដើម្បីឲ្យពួកគាត់អាចរៀនសូត្រពីគ្នាទៅវិញទៅមកនិងចែកមគ្គលបទពិសោធន៍ ទៅវិញទៅមកបានចាកត្តនោះគឺផ្ដើមបានន័យថាផ្ដើមចេញពីបទពិសោធន៍របស់លោកសុផាតផ្ទាល់បានថាយើងឃើញអំពីប្រជោជនៃការធ្វើដំណើរវិសកម្មការរៀនសូត្រអីជាមួយនឹងខាងបរទេសហើយក៏មានគំនិតបង្កើតអង្គការនេះឡើងតពូវបំផត់វិញ្ញាណលំបាក់ឯការបង្កើតយើងៀបធិបតារបស់លោកសុផាតណាខ្លះអឺមវានៅពេលដែលយើងបង្កើតអីមួយចាំចាំវិធ្រឆ្លងកាត់ stage ដែលវាប្របាក់ក៏ថាបានអារឿងដែលសบายរីរាក៏វាមាននៅក្នុងនឹង អញ្ចឹងយុយចំណាយរយៈពេល74ឆ្នាំនៅក្នុងនៅក្នុងការចាប់ផ្ដើមនឹងដែលទី1យើងត្រូវមានយើងត្រូវកសាងទំនុកចិត្តឬក៏ការជឿជាក់របស់ដៃគូដែលនៅខាងក្រៅប្រទេសព្រោះដោយសារតែអង្គការសកម្មភាពយុវជនកម្ពុជាយើងយើងធ្វើការតេតតងជាមួយនឹងបញ្ជូរអ្នកស្ម័គ្រចិត្តពីស្រុកខ្មែរទៅក្រៅប្រទេសក៏ទទួលអ្នកស្ម័គ្រចិត្តពីខាងក្រៅប្រទេសមកស្រុកខ្មែរដែរអញ្ចឹង ជំហានដំបូងគឺដើម្បីឲ្យទទួលបានការទុកចិត្តឬក៏ការជឿជាក់ពីដៃគូខាងក្រៅនោះដែលគេគិតថាបើគេបញ្ជូន volunteer មកក្នុងស្រុកខ្មែរយើងមានសមត្ថភាពគ្រប់គ្រាន់អាចទទួលពួកគេនឹងរៀបចំអាស្កម្មភាពដែលដែលធ្វើឲ្យទាំង volunteer board ទេទាំង volunteer ខ្មែរហ្នឹងគាត់អាចរៀនពីគ្នាទៅវិញទៅមកបានអញ្ចឹងយើងចំណាយរយៈពេល74ឆ្នាំដើម្បីកសាងទំនាក់ទំនងជាមួយនឹងដៃគូនៅក្រៅប្រទេសដើម្បី កសាងភាពជឿជាក់របស់ដៃគូនៅក្រៅប្រទេសហ្នឹងនៅពេលដែលយើងទទួលបានអញ្ចឹងយើងចាប់ផ្ដើមឆ្នាំ2010រហូតដល់ឆ្នាំ2014អង្គការស ுக ម្មភាពយុវជនកម្ពុជាយើងត្រូវបានទទួលស្គាល់ជាអន្តរជាតិជាក្នុងការអ្នកស្ម័គ្រចិត្តនៅក្នុងសុខភិបាលជាបេសកកម្មធំបំផុតរបស់អង្គការ CYA ឬកសកម្មភាពយុវជនកម្ពុជាយើងបដោតទៅលើអ្វីខ្លះដែរអឹម Goal ដៅរបស់យើងយើងនៅតែតម្រង់ជាមួយនឹង បីច uhm ំណ <coughs> ុចស <laughs> ំខាន់យើងយើងអឺចង់ឲ្យលើកទឹកចិត្តយុវជនឬក៏យើងនិយាយថា inspire ហើយ engage right. uh, គាត់នៅក្នុងសកម្មភាពផ្សេងផ្សេងរបស់របស់សង្គមក៏ empower ឲ្យគាត់ចូលរួមនៅក្នុងសកម្មភាពនានាដាក់ជា initiate របស់គាត់ខ្លួនឯងផ្ទាល់ចា៎អញ្ចឹងអឺជាបេសកកម្មយើងចង់ផ្តល់ឱកាសសម្រាប់យុវជន ដើម្បីចូលរួមធ្វើសកម្មភាពផ្សេងផ្សេងដើម្បីអភិវឌ្ឍព្រោះយើងធ្វើទៅលើ3ចំណុចយើងជំនួសនឹងសហគមន៍ចំណុចទី1យើងធ្វើតេតងជាមួយនឹង Children Education តេតងជាមួយនឹងការអប់រំសម្រាប់ក្មេងនៅនៅតាមទិជនបទហើយទី2យើងធ្វើតេតងជាមួយនឹងការអភិវឌ្ឍប្រកបដោយនិរន្តរភាពហើយយើងហៅ Sustainable Development នឹងអញ្ចឹងយើង តទួល volunteer botes និង volunteer ខ្មែរដែលជាយុវជនភៀកច្រើនគឺជានិស្សិតមហាវិទ្យាល័យនៅក្នុងប្រទេសកម្ពុជាយើងនឹងដាក់ពួកគាត់បញ្ចូលគ្នាទៅនៅក្នុងសហគមន៍មួយសិក្សាតេតងជាមួយនឹងថាតើយើងធ្វើយ៉ាងម៉េចដើម្បីឲ្យមានការអភិវឌ្ឍប្រកបដោយនរនរាភិបនៅក្នុងតំបន់នឹងចាចានេះកម្មចុងក្រោយនោះគឺយើងធ្វើតេតងជាមួយនឹងបដ្ឋានឲ្យតែយើងបានធ្វើយើងសហការជាមួយនឹងសហគមន៍ការពៀប្រិឈើសហគមន៍ មើលថែទំអាព្រៃធម្មជាតិអីទាំងអស់ហ្នឹងចាអពពាន់ជាមួយនឹងអង្គការដៃគូឬក៏ពពាន់ជាមួយនឹងប្រទេសជាដៃគូវិញថាតើបច្ចុប្បន្ននេះ CBA មានបੰដាប្រទេសជាដៃគូនឹងប្រមាណហើយបានបញ្ជួនយុវជនរបស់យើងនេះទៅខាងក្រៅប្រទេសនឹងប្រហែលជាប្រមាណប្រទេសហើយដល់អមមកដល់បច្ចុប្បន្ននេះអង្គការសកម្មភាពយុវជនយើងប្រហូតយើងអាចនិយាយពពាន់ជាមួយនឹងអឺ net work ឬក៏បណ្ដាញដែលយើងមានយើង ជ <ihaz> <Hai> <that> ាសមាជ kind of ិករបស់សមាជិកពេញសិទ្ធិរបស់បណ្ដាញអាស៊ីដែលមានឈ្មោះថា NVDA Network for Voluntary Development in Asia យើងចូលជាសមាជិកតាំងពីឆ្នាំ2012មកហើយយើងក៏ជាសមាជិករបស់ Global Network ដែលទូទាំងពិភពលោកជាអ្នកសម្រាប់អ្នកស្ម័គ្រចិត្តដែលយើងមានទីតាំងនៅក្នុងអង្គការ UNESCO នៅទីក្រុងប៉ារីស ដែលមានឈ្មោះ CCIVS ដែលយើងក៏ជាសមាជិកពេញសិទ្ធតាំងពីឆ្នាំ2014មកហើយយើងក៏ជា partner យើងនៅក្នុងនាមជា partner របស់ Alliance for European Voluntary Service ដែលជាបណ្ដាញអ្នកស្ម័គ្រចិត្តនៅក្នុងតំបន់អឺរ៉ុបក្រៅពីនោះយើងក៏មានចូលរួមនៅក្នុងបណ្ដាញផ្សេងៗដែរហើយនៅក្នុងនោះដែរនៅឆ្នាំតាំងឆ្នាំចន្លោះឆ្នាំ2016និង2018 CVA ក៏ត្រូវបានគេបោះឆ្នោតឲ្យក្លាយជា អនុប្រធានរបស់បណ្ណាញអាស៊ីដែលមានជាង20ប្រទេស30អង្គការនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកដែរចាចាំតែថាយើងមានអង្គការជាដៃគូនឹងបានខ្លះជាសមាជិកនៃអង្គការអន្តរជាតិនឹងច្រើនមែនទែនបាទនិយាយថាបបិស័តរបស់យើងក៏ច្រើនឆ្នាំមកដែរបាទពាក់ព័ន្ធជាមួយនឹងយុវជននេះដែរចង់ដល់ថាតើអវ័យខ្លះនៃលទ្ធផលដែលយុវជនបានទទួលបន្ទាប់ពីគាត់បានឱកាសនៅក្នុងការ exchange ពីប្រទេសមួយទៅប្រទេសមួយ យើងមើលឃើញមានការផ្លាស់ប្ដូរទាំងយុវជនខ្លួនឯងទាំងសហគមន៍ខ្លួនឯងទាំងសហគមន៍ផ្ទាល់ដែលយើងបានធ្វើជាមួយអឺទាក់ទងជាមួយនឹងយុវជនអាយុដែលអឺយើងមើលឃើញមានការផ្លាស់ប្ដូរចាក់ស្ដែងជាមួយគាត់ដោយយើងគាត់មានអា confidence មានទំនុកចិត្តឬក៏ជំនឿចិត្តលើខ្លួនឯងច្រើនជាងមុននៅពេលដែលគាត់ចូលរួមមុនដំបូងយើងមានយើងមាន volunteer យើងមួយចំនួននៅពេលដែលគាត់ចូលមុនដំបូងទាក់ទងជាមួយនឹងភាសាអង់គ្លេសទាក់ទងជាមួយនឹងកា ការប្រស័យតកតងជាមួយនឹងជនបរទេសហ្នឹងគឺយើងយើងអៀនច្រើនឬក៏យើងអត់សូវហ៊ានបច្ចេញយោបល់នៅក្នុងអ្វីដែលយើងដឹងអ្វីដែលយើងរៀនអញ្ចឹងប៉ុន្តែបន្ទាប់ពីគាត់ការចូលរួមរបស់គាត់គាត់សិក្សាស្ rawValue គាត់ក៏ហ៊ាន share ហ៊ានចែករំលែកអ្វីដែលគាត់មានហើយក៏ communication ជាទៅទៅវាល្អឡើងនេះជាអ្វីដែលយើងមើលឃើញដោយសារថាជាទៅទៅយើងរស់នៅក្នុងអឺគេហៅចម្រុះជាតិសាសន៍ ជ ah, cho... ាកម er <makes> uh, ្មវិធីរបស់ធរអញ្ចឹងទៅវាធ្វើឲ្យគាត់រៀនពីគ្នាទៅវិញទៅមកហើយសកម្មភាពរបស់យើងមួយចំនួនធំគឺគាត់រស់នៅគាត់ធ្វើការប្រចាំថ្ងៃជាមួយនឹងគ្នានៅក្នុងសហគមន៍នឹងតែម្ដងអញ្ចឹងចောင်းចំគាត់ត្រូវតําแหน่งនឹងធ្វើការរួមគ្នាដើម្បីឲ្យស្រេចអាចគោលដៅនេះបានដែរហ្នឹងមុនដល់ពេលនេះមានយុវជនដែលជាសមាជិកបរហាជាប្រមាណឲ្យទទួលបានឱកាសទៅខាងក្រៅអឺសម្រាប់យុវជនខ្មែរយើងដែលយើងគិតតាអ្នកដែលបានទៅខាងក្រៅប្រទេសអឺ model model ព្រោះយើងចាប់ផ្ដើមបញ្ជូនយុវជនខ្មែរទៅក្រៅប្រទេសពីឆ្នាំ2016មកដោយសារតែពីមុនមកយើងពិបាកនៅក្នុងការសុំវីសាឬក៏អីអញ្ចឹងប៉ុន្តែអឺរហូតដល់ឆ្នាំ2016ក៏ប្រទេសយើង open ប្រទេសមួយចំនួនធំដែល open សម្រាប់ដែលបើកចំហសម្រាប់កម្ពុជានឹងយើងក៏មើលឃើញឱកាសថាជាពេលដែល CBA គូតែចាប់ផ្ដើមបញ្ជូនយុវជនដោយសារតែយើងមាន partner នៅក្នុងក្រៅប្រទេសច្រើនអញ្ចឹងយើងចាប់ផ្ដើមបញ្ជូនពីឆ្នាំ2016 រ <cvida> ហូតមកដល់ពេលនេះយើងមានប្រហែលសមទុពផងដែលហាត់ចាំតែនៅដែនជាតិស្ដាយយើងមានប្រហែលជាជាង300នាក់300យុវជនដែលយើងបញ្ជូនទៅហើយនៅក្នុងនេះយើងមានទៅជប៉ុនតៃវ៉ាន់ហុងកុងអឺនិងមួយចំនួនធំទៅបែកខាងអឺរ៉ុបហើយយើងមានអាល្លឺម៉ង់បែលហ្សិកបារាំងអឺអ៊ីតាលី យើងរួមយើងមាន파트ន័រនៅទូទាំងរតនមូលអញ្ចឹងយើងក៏បានបញ្ជូន volunteer របស់យើងទៅច្រើនចាចាឥឡូវនេះ covid 19ថាអ្វីខ្លះជាបញ្ហាប្រឈមសម្រាប់សកម្មភាពរបស់ CVA បន្តអឺ m covid 19ជារឿងធំមែនទែនសម្រាប់អង្គការសកម្មភាពយុវជនកម្ពុជាយើងដោយសារតែអ្វីដែលដែលយើងធ្វើយើងធ្វើទៅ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  main activity របស់អង្គការសកម្មភាពយុវជនកម្ពុជាអញ្ចឹងដល់ពេលពិភពលោកបတ်ក្រឹបយើងសកម្មភាពមួយចំនួនធំក៏យើងត្រូវធ្វើតាមរយៈ online ឬក៏យើងប្រើ remote ដែលយើងធ្វើតកតងជាមួយនឹង partner របស់យើងប្រជុំឬក៏អីអញ្ចឹងគឺយើងប្រើ online ទាំងអស់អញ្ចឹងសកម្មភាពមួយចំនួនធំដែលយើងធ្វើនៅក្នុងសហគមសាលារៀនដែលយើង build វាមកក៏ត្រូវបានផ្អាក់មួយរយៈពេលធំ ន <Ni> េ uh, yên ko, yên oh, ះជាបញ uh. uh, ្ហ uh, uh. ាធ uh, ំជ uh, uh. ាង uh, គេសម្រាប់អង្គការសក្ការភាពយុវជនដោយសារថាអង្គការយើងក៏យើងជាអង្គការសមាជិកដែលយើងហត់ទទួលបានファンឬក៏ជំនួយពីពីអង្គការណាផ្សេងទេអញ្ចឹងយើងពឹងទៅលើអ្នកសមាជិកដើម្បី operate activity របស់យើងទាំងអស់ហ្នឹងអញ្ចឹងវា Covid គឺបាត់មកចំណាយធំរបស់អង្គការសក្ការភាពយុវជនកម្ពុជា ជាពិសេសតទៅជាមួយនឹង activity ដែលយើងធ្វើជាក់ស្ដែងនៅក្នុងសហគមន៍នឹងតែម្ដងចា៎បណ្ដោះពេលនេះតាអ வை ដែលជាកម្រងបតបនៅក្នុងសកម្មភាពរបស់ CVa ដើម្បីឲ្យយើងអាចបន្តសកម្មភាពរបស់យើងបានបន្ថែមទៀតដោយសារតើយើងមើលឃើញថានៅពេលបច្ចុប្បន្ននេះដោយសារពិភពលោកក៏មិនទាន់ថាយើងក៏អត់ច្បាស់ថាតើពេលណានឹងបើកចំហឡើងវិញអញ្ចឹងយើងរៀបចំសកម្មភាព មកចំនួនដែលយើងអាចធ្វើជាមួយនឹងយុវជនខ្មែរយើងក៏ឃើញថាយុវជនខ្មែរមកចំនួនធំឥឡូវនេះគាត់ក៏មានការចាប់អារម្មណ៍តាកតជាមួយនឹង activity ដែលដែលធ្វើនៅតាមសហគមន៍ឬក៏ការ contribute ឬក៏ការជួយទៅដល់សហគមន៍ហ្នឹងគឺមានសកម្មភាពច្រើនមែនតើអញ្ចឹងដោយសារតែ CVA យើងក៏មានសមាជិកដែលជាអឺយុវជនខ្មែរហ្នឹងមានច្រើនអញ្ចឹងយើងក៏យើងកំពុងតែបង្កើត project មួយដែលដែលយើងជួយសម្រាប់យុវជននៅក្នុងការ របស់តែ activity មួយចំនួនធំយើងយើងត្រូវបတ်ជាបដអសនហើយអញ្ចឹងយើងបើកកម្មវិធីថ្មីនេះសម្រាប់ឲ្យយុវជននៅក្នុងការរៀនពីយុវជនគ្នាឯងនៅក្នុងស្រុកខ្មែរម្ដងចាឯតាគម្រោងនឹងជាគម្រោងប្រភេទមួយដែរហើយមានទីតាំងអីបែបណាចាអឺគម្រោងគម្រោងនេះយើងមានរយៈពេលជាយើងយើងចាត់ទុកវាជា short project យើងមានរយៈពេល3ថ្ងៃដែលវាជា activity ក្នុងរយៈពេល3ថ្ងៃហ្នឹងយើងមាន activity ផ្សេងផ្សេងសម្រាប់អឺ ទី1អឺបហារឺក៏យើងនិយាយថាទាក់ទងជាមួយនឹងធ្វើឲ្យគាត់មានអា positive thinking ឬក៏ positive way នៅក្នុងការគិតតាមការតំណាក់តំណងឬក៏ជាវិស័យដូចថាយើងមើលឃើញជាក់ស្ដែងនៅក្នុងបច្ចុប្បន្ននេះដោយសារតែកូវីដក៏នៅក្នុងស្រុកយើងក៏វាគ្រប់គ្រងគ្រប់គ្រងបានល្អហើយប៉ុន្តែវានៅតែវាជិះកង្វល់ហើយអញ្ចឹងយើងចង់ឲ្យយុវជនរបស់យើងនឹង គាត់ចាប់ដើមមើលឲ្យតែ positive សម្រាប់ការដំណើររបស់គាត់ទៅខាងមុខទៀតចា៎អញ្ចឹងបើថាយើងបង្កើតកម្រងហ្នឹងគឺសម្រាប់ផ្ដល់ឱកាសដល់យុវជនហ្នឹងគាត់បានជួបគ្នាទោះបីជា Covid-19 ប៉ុន្តែយើងធ្វើយ៉ាងណាផ្ដល់នៅសុខភាពប៉ុន្តែរៀននៅវិញតែទីមួយមកឲ្យនៅក្នុងតែ stress ខ្លាំងគេជារួមទៅថាតើសម្រាប់ពួកដែលមានបបិសោតជាមួយនឹងកិច្ចការងារអង្គការរដ្ឋវិបាលប្រហែលជា10ឆ្នាំទៅហើយគិតថាអង្គការក្រៅរដ្ឋវិបាលមានទូរនីតិសំខាន់បែបណានៅក្នុងការជួយរួមទៅលើការអភិវឌ្ឍចិត្តក we we អាចពពាន់តំណឹង vision ឬក commission របស់អង្គការមួយមួយវាហើយជាផ្សេងគ្នាបន្តែយើងមើលឃើញថាអង្គការមួយចំនួនធំនៅក្នុងស្រុកខ្មែរគាត់ focus ទៅលើការអភិវឌ្ឍសហគមន៍ឬកការអភិវឌ្ឍយុវជនក៏ដូចជាការការពារបរិស្ថានអញ្ចឹងសម្រាប់ខ្ញុំខ្ញុំគិតថាអង្គការក្រៅរដ្ឋាភិបាលជាចំណែកមួយដែលយើងមើលថាអូខេចន្លោះនេះវាជាចន្លោះមួយដែល អឺនៅមានការខ្វះខាតដែលយើងអាចជួយបំពេញបន្ថែមបានជាក់ស្ដែងដោយអង្គការសកម្មភាពយុវជនកម្ពុជាយើងនឹងធ្វើការជាមួយនឹងសហគមន៍ដែលដែលនៅឆ្ងាយនៅតាមទិជនបាត់អញ្ចឹងទៅអឺតេតងជាមួយនឹងការលើកកម្ពស់ឬក៏លើកទឹកចិត្តសម្រាប់ការអប់រំដល់កុមារអញ្ចឹងយើងយើងក៏សហការជាមួយនឹងសាលារដ្ឋដើម្បីអឺយើងមានបរទេសឬក៏យើងមានយុវជនដែលជានិស្សិតមហាវិទ្យាល័យពីពេញទៅនឹង គឺទៅជួយបរៀនគាត់នៅម៉ោងដែលខ្វះយើងផ្ដល់ធនៈភាសាអង់គ្លេសធនៈកុំព្យូទ័រអញ្ចឹងក្មេងក្មេងដែលនៅតាមយុវជនប៉ុណ្ណឹងគាត់មានឱកាសហើយតធនជាមួយនឹងការអភិវឌ្ឍជាទូទៅដោយសារតែយើង focus ទៅលើការអភិវឌ្ឍប្រកបដោយនរនរ៉ាភីមអញ្ចឹងយុវជនឬក៏ volunteer ដែលមកពីខាងក្រៅប្រទេសនិង volunteer នៅក្នុងស្រុករបស់យើងគាត់ទៅដល់សហគមន៍មួយហ្នឹងគាត់ចាប់បានធ្វើការសិក្សាស្រាវជ្រាវថាតើអ្វីដែលជាសក្តានុពលរបស់សហគមន៍ហ្នឹងហើយតើយើង ជ <yət> ता ា volunteer ទ yeah, <y festivals> ាំងអស់គ្នានឹងអាច design ជួយក្នុងសហគមន៍នឹងមិនអាចដូចឧទាហរណ៍ជាក់ស្ដែងយើងក៏បានធ្វើការជាមួយនឹងសហគមន៍ត្បៀងសកែកាលពីមុនលើគាត់ជាសហគមន៍នេសាទអញ្ចឹងតាមរយៈការចូលរួមរបស់ volunteer របស់យើងឥឡូវនេះសហគមន៍នេសាទត្បៀងសកែខ្ល้ายជាសហគមន៍ eco-tesjo មួយដែលដែលមានការចាត់ចែងចា៎គាត់ថាមានការចាត់ចែងខ្លាំងពីតាំងអ្នកនៅក្នុងស្រុកនិងអ្នកនៅក្រៅស្រុកដែរអញ្ចឹងវាជាចំណែកមួយ នៅការជួបរួមរបស់យើងយើងមិនហៅថាវាជាដោយសារតែការជួបរួមរបស់យើងបានគាត់រីករាយចម្រើនដល់ប៉ុណ្ណឹងតែវាជាចំណែកមួយនៃការជួបរួមរបស់យើងដែរចាចាជាចុងក្រោយលោកមានអវ័យជាការអំពីវិនិបន្ធាំតដល់យុវជននៅក្នុងការអភិវឌ្ឍសមត្ថភាពខ្លួនឯងដើម្បីបណ្ដុះខ្លួនឯងជាធនធានសំខាន់ចូលរួមជាមួយជាតិនឹងគឺគាត់ត្រូវបណ្ th ាំសិក្សាបរិភពវ័យខ្លះក្រៅពីការសិក្សាទៅនៅសាលាអឺដោយសារតែអង្គការសកម្មភាពយុវជនកម្ពុជាយើងជាអង្គការដែលយើង focus ទៅលើការស្ម័គ្រចិត្តហើយយើងឲ្យតម្លៃចំពោះការស្ម័គ្រចិត្តអញ្ចឹងអ ចង់ឲ្យយុវជនខ្មែរយើងចាប់អារម្មណ៍ឬក៏ចាប់ផ្ដើមគិតទាក់ទងជាមួយនឹងការងារសមាជិកមិនមែនគ្រាន់តែជាការងារដែលដែលយើងគិតថាទៅលេងនៅពេលទំនេរឬក៏កោតពោះនៅក្នុងពេលដែលយើងចូលរួមជាមួយនឹងការងារឬក៏សកម្មភាពទាំងអស់ហ្នឹងរបស់អង្គការយើងគិតថាគាត់នឹងរៀនបានអីជាច្រើនទាំង soft skill ទាំងអារបៀបរស់នៅដែលគាត់អត់ធ្លាប់រស់ពីមុនក៏គាត់អាចរៀនវានឹងបានដែរហើយស្ដាប់ពីឥឡូវនេះ យើងក៏ចង់ឲ្យយុវជនចូលរួមមកបានច្រើនជាមួយនឹងសកម្មភាពដែលយើងនឹងរៀបចំសម្រាប់សម្រាប់យុវជនក្នុងការចូលរួមយើងមានតាំងពីចាប់ដើមពី encouraging team be more fun ប៉ុន្តែគាត់ក៏រៀនបាននៅក្នុងសកម្មភាពទាំងអស់នោះដែរចាចាអរគុណលោកសភាសម្រាប់ការចែករំលែកនិងអ្វីដែលជា បេសកកម្មគតិសាសកម្មភាពរបស់ CYA ឬក៏អង្គការសកម្មភាពយុវជនកម្ពុជាដែលបានធ្វើកន្លងមកដោយគោលដៅសំខាន់គឺការចូលរួមចំណែកជាមួយនឹងរដ្ឋាភិបាលបណ្ដុះនូវធនធានមនុស្សតាមរយៈការផ្ដល់នូវឱកាសទៅសិក្សាទស្សនកិច្ចនៅខាងក្រៅប្រទេសឬក៏មានឱកាសជួប បដោះបដងឬកអកថាបដូរនៅចំណេះដឹងបទពិសោធន៍វប្បធម៌ជាមួយនឹងយុវជនបរទេសទៀតហើយឃើញថាលទ្ធផលមួយចំនួនយុវជនកម្ពុជាដែលបានចូលរួមជាមួយ CVA ក៏បានផ្លាស់ប្តូរច្រើនសេដ្ឋកិច្ចអាចអភិវឌ្ឍបានតើតើមានទុនធម៌មនុស្សហើយការចូលរួមចំណាយពីក្របខ័ណ្ឌពាណិជ្ជកម្មគឺជារឿងសំខាន់ណាស់ដើម្បីឲ្យយុវជនកម្ពុជាមានទាំងសមត្ថភាពមានទាំងគុណភាពនៅក្នុងការចូលរួមជាមួយនឹងរដ្ឋាភិបាលកម្ពុជាលើក្របខ័ណ្ឌវិស័យជាពិសេសគឺការជំរុញកំណើនសេដ្ឋកិច្ចទស្សនវិកជនកិច្ចសង្គមសេដ្ឋកិច្ចនៅ គឺមកដល់ទីបញ្ចប់ហើយសូមអរគុណណាសម្រាប់ការតាមដានទស្សនារបស់លោកអ្នកដឹកគណៈនេះញឹមខ្ញុំស ዳ វ័នរួមជាមួយនឹងវាគ្មានកិត្តិយសសូមអរគុណនិងសូមគោរពលា